ការលើកឡើងថាឆាវគឺជាមនុស្សសន្សំសំចៃគឺផ្អែកទៅលើប្រវត្តិសាស្ត្រពិតនិងកំណត់ត្រាក្នុងរឿងសាមកុដទោះបីជាគាត់ជាអ្នកមានអំណាចលើសលប់ក៏ដោយក៏គាត់មានទម្លាប់រស់នៅផ្ទុយពីមន្ត្រីពុករលួយឬស្ដេចដទៃទៀតក្នុងសម័យនោះ 1. ការរស់នៅនឹងសម្លៀកបំពាក់ផ្ទុយពីស្ដេចឬមេទ័ពដទៃដែលចូលចិត្តភាពឆើតឆាយឆាវត្រូវបានគេសម្គាល់ថាប្រើប្រាស់របស់សាមញ្ញគាត់មិនចូលចិត្តប្រើគ្រឿងអលង្ការមាសប្រាក់ហួសហេតុលើសម្លៀកបំពាក់ឡើយសម្លៀកបំពាក់ចាស់មានកំណត់ត្រាថាគាត់ប្រើប្រាស់ថង់ដាក់គ្រឿងក្រអូបរហូតដល់ចាស់រហែកហើយស្រោមពុកឬភួយរបស់គាត់ក៏មានបំណះថែមទៀតផង 2. គោលនយោបាយធនធានឆាវយល់ពីតម្លៃនៃស្បៀងអាហារគាត់បានដាក់ចេញនៅប្រព័ន្ធកសិកម្មយោធាដែលតម្រូវឲ្យទាហានធ្វើស្រែចម្ការនៅពេលទំនេរពីសង្គ្រាមការធ្វើបែបនេះគឺដើម្បីកាត់បន្ថយការចំណាយរបស់រដ្ឋនិងការចិញ្ចឹមកងទ័ពគាត់ស្អប់ការខ្ជះខ្ជាយស្បៀងអាហារណាស់រហូតមានច្បាប់វិន័យទ័ពដ៏តឹងរ៉ឹងដូចជាករណីគាត់កាត់សក់ខ្លួនឯងជំនួសក្បាលដោយសារជិះសេះជន់ស្រូវរបស់អ្នកស្រុក 3. ការហាមឃាត់ការបូជាសពខ្ជះខ្ជាយក្នុងសម័យកាលនោះអ្នកមានអំណាចតែងតែបញ្ចុះសពជាមួយមាសប្រាក់និងវត្ថុមានតម្លៃជាច្រើនប៉ុន្តែឆាវបានចេញបញ្ជាមុនពេលស្លាប់ថាពិធីបន់សពសាមញ្ញមិនត្រូវយកមាសប្រាក់ឬត្បូងមានតម្លៃទៅបញ្ចុះជាមួយគាត់ឡើយសម្លៀកបំពាក់ធម្មតាគាត់សុំឲ្យគេស្លៀកពាក់សម្លៀកបំពាក់ធម្មតាដែលគាត់ធ្លាប់ប្រើឲ្យគាត់នៅពេលបញ្ចុះ 4. ការប្រើប្រាស់មនុស្សតាមសមត្ថភាពមិនមែនតាមបពុះការសន្សំសំចៃរបស់គាត់មិនមែនតែលើសម្ភារៈនោះទេប៉ុន្តែគឺសន្សំសំចៃធនធានមនុស្សគាត់មិនខ្វល់ពីប្រវត្តិរូបអ្នកនោះថាធ្លាប់ជាសត្រូវឬជាអ្នកក្រីក្រឡើយឲ្យតែមានសមត្ថភាពគាត់នឹងប្រើនេះគឺជាការទាញយកផលចំណេញខ្ពស់បំផុតពីធនធានដែលមានការសន្សំសំចៃរបស់ឆាវមិនមែនមកពីគាត់ក្រឡើយប៉ុន្តែវាជាយុទ្ធសាស្ត្រនយោបាយដើម្បីយកថវិកាទាំងនោះទៅពង្រឹងកងទ័ពនិងផ្ដល់ស្បៀងដល់ប្រជាជនវិញដែលធ្វើឲ្យនគរអ៊ុយក្លាយជាអាណាចក្រដ៏ខ្លាំងជាងគេក្នុងចំណោមនគរទាំង3